បងប្អូនគាត់ឆ្ងល់ច្រើនអារឿងកញ្ចែដែកក្រាស់កញ្ចែដែកក្រាស់ប្រើបានយូរអត់កញ្ចែដែកក្រាស់បងប្អូនហើយដឹងតែបានយូរហើយនេះនេះកញ្ចែរបស់យ៉ាងនេះត្រៀមចេញឲ្យអតិថិជនយើងដឹកទៅច្រើនឈុតដែលណាណែយើងបខំបាញ់ថ្នាំដើម្បីយកជូនអតិថិជនដោយសារអីអីអតិថិជនគាត់កំងច្រើនរងថ្ងៃនេះណាណែនេះដងតបងប្អូនណានេះបងតដងតមាន3ម៉ែត្រមាន2ម៉ែត្រមាន4ម៉ែត្រទៅអ្នកខ្លះកំងខ្លីអ្នកខ្លះកំងវែងទៅនេះបងប្អូនមើលបាញ់ថ្នាំទឹកបាញ់ណែក្រហមក្រហមឬយកមករៀបចាប់ដាក់អតិថិជនចុះវាមិនងាយសល់នៅក្នុងស្តុកទេបងប្អូនណាប៉ុន្តែយើងក៏ឥឡូវក៏មិនសូវឲ្យយូរប៉ុន្មានដែរណែកញ្ចែបូមទឹកយើងតែកំងមកមិនសូវយូរទេនេះយើងឆាប់ដាក់ឲ្យអតិថិជនវិញណែដោយសារយើងប្រញាប់ឲ្យណែយើងដឹងហើយការបូមទឹកតែរងចាំគឺអត់មានទឹកបូមដាក់ទេគេបូមអស់ណែចឹងពុកម៉ែបងប្អូនកំពុងតែស្វែងរកកញ្ចែបូមទឹកដែកក្រាស់ក្រាស់ប្រើបានយូរណាយើងមានកញ្ចែនេះល្អមែនទែនស្អាតហ្មងណែនេះស្អាតខ្លាំងកញ្ចែបូមទឹកដែកក្រាស់ណាណែយើងប្រើបានយូរអាយុកាលរបស់វាឲ្យវាច្រេះហ្នឹង7ឆ្នាំទៅ10ឆ្នាំឲ្យវាច្រេះអស់ណែមិនងាយទេណែវាខុសពីកញ្ចែមកពីផ្សារទូទៅដោយសារយើងដែកក្រាស់ណែដែកវាក្រាស់ណែហើយយើងប្រើសាក់ចាប់ខ្ចៅទាំងអស់កញ្ចែហើយផ្លិតរឿងបូមទឹកឆ្ងាយជ្រៅរុញដឹងតែឈ្នះគេកញ្ចែនេះបងប្អូនយកទៅដាក់ធានាតែឈ្នះគេណាដាក់ចិត្តគ្នាអីឈ្នះរបស់យើងទេណែពីព្រោះថាមុននឹងធ្វើលក់ខ្ញុំសេរីធ្វើម៉េចទល់តែបូមជាងគេខ្លាំងជាងគេបានខ្ញុំចេញលក់ណែចឹងអត់អីទេមានតែប៉ុណ្្នឹងទេបងប្អូនមានចំណាក់អារម្មណ៍អាចកំងបានយើងផ្ញើជូនបាន25ខេត្តក្រុងទៅខាងណាក៏បានដែរបងប្អូនណាណែ។